តាក់តងប្តីរបស់គេគឺបាបកម្មខ្លាំងណាស់ថែមទាំងឡើងដើមរកាដៃថែមទៀតផងឬមួយក៏នាងសប្បាយចិត្តនៅពេលដែលគេនិយាយថាស្រីយកប្តីគេនោះគឺបងស្រឡាញ់អូនបាទបងស្រឡាញ់អូនណាស់ស្មោះពិតមែននោះបងទិញទូរស័ព្ទA16 ទើបតែនឹងចាញ់ឲ្យអូនមកបែបនឹងទើបបញ្ជាក់ថាបងស្រឡាញ់អូនណាស់ដោយស្មោះត្រង់អ្នកនាងគឺជាអ្នកបំរើនៅក្នុងផ្ទះនេះមែនទេនេះនេះលោកអះមើលងាយខ្ញុំមែនទេមួយម៉ាត់ក្រពីរម៉ាត់ក្រតើអ្នកក្រខុសអ្វីទៅឬមួយក៏អ្នកក្រចាំតែខុសមានតែអ្នកមានទេមែនទេដែលចាំតែត្រូវនោះមនុស្សដូចជាខ្ញុំនេះបើតាំងចិត្តថានឹងយកប្តីគេហើយគឺខ្ញុំអាចត្រូវតែយកឲ្យបានគ្រប់យ៉ាងដោយភិយមុននោះដួងច័ន្ទនាងក៏បានខហៅរដ្ឋាឲ្យទៅគេងជាមួយនឹងនាងចំណែកឯរដ្ឋាវិញគេមិនរីករាយចិត្តនោះទេគេក៏បានទៅចោលប្រពន្ធដែលកំពុងតែមានផ្ទៃពោះនៅឯផ្ទះណែបងរដ្ឋានេះកិតទៅអូនណាគឺសំខាន់ខ្លាំងណាស់បងរដ្ឋាសុកចិត្តចោលប្រពន្ធនឹងមកគេងជាមួយនឹងអូនបែបនេះបែបនឹងអូនណាពិតជារំភើបរោគពីអវ័យនិយាយមិនត្រូវដោយសារតែការលះបង់របស់បងបែបនឹងនោះទេណាមានតែពាក្យថាគឺអូនណាស្រឡាញ់បងស្រឡាញ់បងណាជាងអ្នកណាទាំងអស់បងបានប្រាប់ហើយតើបងស្រឡាញ់អូនដើម្បីអូនគ្រប់យ៉ាងគឺបងអាចធ្វើបានបងមិនថាអីនោះទេមិនថាមានរឿងបែបណាកើតឡើងចំពោះអូនឡើយគឺបងអាចធ្វើបានទាំងអស់សំខាន់ឲ្យតែអូនណាបានសុខចិត្តគឺបងក៏សុខចិត្តដែរដូចអូនចឹងដែរអូព្រះអើយនេះប្តីរបស់គេគួរឲ្យស្រឡាញ់ណាស់ដល់ថ្នាក់ហ្នឹងមែនទេបានប្តីរបស់គេគឺគួរឲ្យស្រឡាញ់បែបហ្នឹងហើយអ្វីដែលសំខាន់នោះមានបទពិសោធន៍ច្រើនថែមទៀតផងប៉ុន្តែបងឯងនេះបើដឹងថាប្តីគេគួរឲ្យស្រឡាញ់បែបហ្នឹងនោះគឺអូនណាស្រឡាញ់យូរហើយបងគឺជាមនុស្សទី1ដែលជាប្តីគេដែលជាមនុស្សដែលអូនស្រឡាញ់ខ្លាំងលើកទី1ហើយក៏ជាមនុស្សលើកចុងក្រោយសម្រាប់អូនដែរបែបហ្នឹងតើត្រឹមត្រូវដែរទេច្បាស់ជាបែបហ្នឹងហ្នឹងហើយណាបងគឺអូនណាស្រឡាញ់បងណាតែម្នាក់គុណគឺអូនណាគ្មានអ្នកណាគេផ្សេងឡើយច្បាស់ដែរទេនឹងដែលថាអូនមានតែបងតែម្នាក់គត់នោះចាបងគឺច្បាស់ 100% គឺអូនណាស្រឡាញ់តែបងតែម្នាក់គត់បាទអូនអស់ពិតមែនហើយបុរសម្នាក់ដែលជួបអូនណានៅហាងពេជ្រកាលពីថ្ងៃមុននោះតើគេត្រូវជាអ្វីជាមួយនឹងអូនទៅមើលតើគេដូចជាប្រច័ណ្ឌនឹងអូនណាដល់ហើយបងចេងគឺជាសង្សារចាស់របស់អូននឹងណាប៉ុន្តែពួកយើងបានបែកគ្នាយូរហើយប៉ុន្តែគេនៅតែមរញារញ៉ៃនឹងជីវិតអូនទៀតហើយធន់ខ្លាំងណាស់ជេងគឺជាប្អូនថ្លៃរបស់បងឲ្យបងសុំទោសណាដែលថ្ងៃនោះបងលាក់លៀមជាមួយនឹងគេបែបនេះបើគេដឹងរឿងរបស់ពួកយើងនោះគេច្បាស់ជាយករឿងនេះទៅប្រាប់ដល់បងស្រីរបស់គេហើយសង្ឃឹមថាអូនណាមិនប្រកាន់នឹងបងនោះទេពធអើយបងសំឡាញ់តើអូនណាទៅប្រកាន់បងណាធ្វើអ្វីទៅរឿងបែបនោះគឺអូនណាយកចិត្តបងច្បាស់ខ្លាំងណាស់ដូច្នេះអូនណាមិនប្រកាន់បងឡើយបែបហ្នឹងទៅគឺគួរឲ្យស្រឡាញ់ខ្លាំងតែម្ដងហើយបើគួរឲ្យស្រឡាញ់បែបហ្នឹងយប់នេះគឺអូនណាសុំរៀងធ្ងន់ធ្ងរបន្តិចហើយណាបងរឿងអីដែលថាមិនបាននោះអញ្ចឹងតើយើងចាប់ផ្ដើមទៅបងរដ្ឋានៅពេលនេះបងកំពុងតែដេកអោបនឹងស្រីផ្សេងមែនទេប៉ុន្តែខ្ញុំអាចដេកការຕົកតែម្នាក់ឯងបើសួរថាខ្ញុំឈឺទេប្រកាសណាខ្ញុំច្បាស់ជាឈឺខ្ញុំឈឺចាំខ្លាំងបំផុតហើយប៉ុន្តែខ្ញុំមិនអាចធ្វើអ្វីបាននោះទេណាជំរឿសរបស់ខ្ញុំមានតែម្យ៉ាងគុណគឺខ្ញុំទ្រាំអត់ធ្មត់ប៉ុន្តែការអត់ធ្មត់មួយនេះគឺមានដែនកំណត់លុះដល់ពេលព្រឹកឡើងបាយមហូបប៉ុណ្ណឹងសង្ឃឹមថាបងរដ្ឋាគាត់នឹងចូលចិត្តទៅចោះក៏ព្រោះតែខ្ញុំមកចំអិនមហូបសិតសឹងតែមហូបដែលគាត់ដាក់ចូលចិត្តទាំងអស់ក្រវ៉ាន់អូនអោះបងរដ្ឋាអញ្ចឹងមិនដឹងយប់មិញនេះតាបងអស់កម្លាំងខ្លាំងដែរទេបងអឺណែអឺក្រវ៉ាន់នេះអូនអូនដឹងរឿងអ្វីមែនទេចាគឺអូនដឹងអឺណែអឺក្រវ៉ាន់ឲ្យបងសុំទោសណា
អូនកុំតន់គិតអីតែម្នាក់ឯងអីអូនស្ដាប់បងបកស្រាយសិនគ្រប់យ៉ាងមិនមែនដូចអ្វីដែលអូនបានគិតនោះទេបងសុំទោសអូនណាធ្វើអ្វីទៅក្រែងជប់មិញនេះបងទៅជួបលៀងជាមួយនឹងមិត្តភ័ក្ដិរបស់បងអញ្ចឹងមែនទេចុះបងណាមកសុំទោសអូនណាធ្វើអ្វីទៅបងបានធ្វើអ្វីខុសអឺណែអឺក្រវ៉ាន់យប់មិញនេះគឺបងណាបានសុំអូនទៅជួបលៀងជាមួយនឹងពូម៉ាក់របស់បងនោះអីហើយអូនណាក៏បានយល់ព្រមឲ្យបងទៅអញ្ចឹងបងមិនបាច់មកសុំទោសអូននោះទេអូនមិនថាអ្វីឡើយអូអូបាទអូនបាទបានអញ្ចឹងបងណាញ៉ាំបាយសិនចុះអូនរៀបចំអស់ហើយញ៉ាំបាយឲ្យច្រើនច្រើនណាដើម្បីមានកម្លាំងទៅធ្វើការអញ្ចឹងអូនណាទៅរៀបចំខោអាវសម្រាប់បងណាទៅធ្វើការសិនហើយណាបងសំឡាញ់បាទអូនអូនណាទៅចុះអេនេះប្រពន្ធខ្ញុំគេកើតអីហ្នឹងយប់មិញនេះខ្ញុំដូចជាមិនបានសុំគេនោះទេហើយរបីបានជាគេមកនិយាយថាខ្ញុំសុំគេទៅជួបលៀងពូម៉ាក់របស់ខ្ញុំទៅវិញហើយបែបហ្នឹងគួរឲ្យសង្ស័យខ្លាំងណាស់ក្រវ៉ាន់ប្រហែលជាគេសង្ស័យខ្ញុំណាស់ចែកជាមិនខានឡើយមិនបាននោះទេចាប់ពីថ្ងៃនេះតទៅខ្ញុំត្រូវតែប្រុងប្រយ័ត្នជាមួយនឹងប្រពន្ធខ្ញុំហើយមិនឲ្យគេដឹងនោះទេថាខ្ញុំអស់លួចមានស្រីអូយអីចាអូយហើយស្អីនឹងហានាងឡាប៊ូឯងញ៉ោះបើកឡានទៅប៉ះនឹងស្អីនឹងអូយខ្ញុំមិនដឹងទេណាអ្នកស្រីមិនដឹងថាអ្នកណាគេដើរលេលើលេលើនោះដើរនៅកណ្ដាលផ្លូវមិនដឹងកណ្ដាលផ្លូវហ្នឹងមិនដឹងគៀនស្អីសោះឯងណាចុះទៅមើលទៅចាចាចាអ្នកស្រីចាអូយហើយអ្នកណាគេអញ្ចេះហ្នឹងខ្ញុំខំដើរនៅខាងគៀននេះហើយឆ្លៀតបើកឡានមកប៉ះខ្ញុំទៀតមែនទេហើយយ៉ាប់ប៉ិតមែនហើយអ្នកណាគេហ្នឹងដើរមិនចេះមើលឡានទេមែនទេនំហេអីម្ដាយរបស់នាងក្រវ៉ាន់តែស្មានតែជាអ្នកណាគេតាមពិតគឺជាយាយនឹងសោះអូអ្នកដន្លងខ្ញុំស្មានតែជាអ្នកណាគេដែរចុះអ្នកដន្លងទៅណាមកណាដែរនឹងណែណែយាយកុំហៅខ្ញុំមកថាជាដន្លងខ្ញុំគ្មានដន្លងក្រក្រដូចជាយាយឯងអញ្ចឹងនោះទេណាមិនដែរសូមបីតែគិនខ្ញុំមិនចង់បានឡើយអ្នកដន្លងហើយទៅបីបានជាអ្នកនិយាយបែបហ្នឹងទៅវិញទោះមានឬក្រពួកយើងណាកុំរើសអើងគ្នាអីមានឬក្រក៏យើងណាមិនអាចទៅវាយតម្លៃគេត្រឹមតែសម្បកក្រៅបានដែរអូហូនេះសម្ដីបានខ្លាំងណាស់បើខ្លាំងអញ្ចឹងនោះមិនមែនបណ្ដោយឲ្យកូនស្រីរបស់ខ្លួនឯងទៅតោងកូនប្រុសអ្នកមានណាស់ដូចជាកូនខ្ញុំនោះទេអ្នកដន្លងនេះកំពុងតែនិយាយអំពីអ្វីហ្នឹងក្រែងកូនរបស់ពួកយើងគេស្រឡាញ់គ្នាដោយចិត្តនឹងចិត្តមែនទេពួកគេមិនបានទទួលការបង្ខិតបង្ខំមកពីអ្នកណាគេម្នាក់ឡើយម្យ៉ាងវិញទៀតកូនក្រវ៉ាន់និងកូនរដ្ឋាពួកគេស្រឡាញ់គ្នាមិនបានគិតរឿងមានក្រអ្វីនោះទេណាពួកគេគឺស្រឡាញ់គ្នាដោយចិត្តស្មោះចំណែកឯរាល់ថ្ងៃនេះខ្ញុំក៏ខំរកលុយចាយដល់ខ្លួនឯងខ្ញុំមិនបានទៅរំពឹងលុយក្រវ៉ាន់គេឲ្យមកខ្ញុំនោះទេចោះហេតុអ្វីបានជាអ្នកដន្លងប្រើពាក្យសម្ដីមិនសមរម្យមកដាក់ខ្ញុំបែបហ្នឹងទៅវិញព្រះអើយព្រះអើយមើលសម្ដីនោះហោមហួនរបស់គេណាស់អ្នកស្រីខ្ញុំរៀបការឲ្យពួកគេមិនមែនខ្ញុំមកពេញចិត្តនាងក្រវ៉ាន់ឡើយដោយសារតែខ្ញុំចង់បំពេញបំណងកូនប្រុសរបស់ខ្ញុំតែប៉ុណ្ណោះតែបើសួរថាខ្ញុំពេញចិត្តកូនប្រសាស្រីនឹងដែរទេចម្លើយគឺមិនពេញចិត្តទេចំណែកឯហេតុផលនោះគឺអ្នកក្រគ្រួសារខ្ញុំគឺជាអ្នកមានគិតមែនទេដែលថាខ្ញុំត្រូវយកអ្នកក្រយកមកធ្វើជាកូនប្រសានោះមួយម៉ាត់ក្រពីរម៉ាត់ក្រតើអ្នកក្រខុសអ្វីទៅឬមួយក៏អ្នកក្រចាំតែខុសមានតែអ្នកមានទេមែនទេដែលចាំតែត្រូវនោះសង្គមជាក់ស្ដែងណាគឺបែបហ្នឹងអ្នកមានគឺមានយុត្តិធម៌ជាងអ្នកក្រយ៉ាងម៉េចប៉ប៉ុណ្ណឹងណាយល់ហើយឬនៅអ្នកដន្លងខ្ញុំមិននឹកស្មាននោះទេណាថាអ្នកដន្លងមានចរិតបែបហ្នឹងកន្លងមកគឺខ្ញុំស្មានខុសស្មានខុសទាំងស្រុងតែម្ដងហើយប៉ុន្តែការស្មានរបស់ខ្ញុំវាមិនត្រឹមត្រូវសោះហើយពីមុនមិនដឹងប៉ុន្តែនៅពេលនេះដឹងទៅថាខ្ញុំមិនពេញចិត្តនាងក្រវ៉ាន់នោះទេណាតាស់នាងឡាប៊ុងយើងទៅមុខបន្តទៀតទៅចាចាអ្នកស្រីចា
นยยตุ่มเนตุ่มเนกูตายตื่นยกก้นใส่ครูนไอ้เนี่ยเติบเตะเป็นเติร์นนะเนียงกระวันเนตีนุ้งเมียนเนี่ยนะแกจะโจจัดเวลาคือเมียนแต่เนี่ยสอบเวียตายปะน้องจังลูกเจอยักกูตายยกเวียเติบเตะเป็นเติร์นเฮ้ยกระวันก้นตาปิดดูจิปุเกในใจได้เต้ได้ทาปุเกสอบก้นนุ้งเฮ้ยลือแบบนี้เฮ้ยไม้กันตายกึศปีก้นบ้ามาได้เมยสอบก้นนะแบบหนึ่งนุ้งตาก้นนะรู้เนื้อจมูกหนึ่งเก้บ้านดอยหรือบีบนาเตก้นปิดเมนเตไม้ได้ทาปุเกในใจแบบหนึ่งนุ้งหนึ่งเฮ้ยนาก้นไม้บ้านลือดอยตัวตรจีมาได้เมย์กับบอกกระวันคือเก้ในใจแบบหนึ่งปิดเมนกีทากระวันนะตามเตรียมก้นเพราะหรือบอกเก้ห้อยเก้มันเป็นจันได้ท่ากรวันน่ะเรียบกาโจติเนอแต่นูไล่ฮัดพ่อระบอกปูเก้มกไปเยอะงะคือเชียเนี่ยกรอนจังเมนเต้ไหมจิกาปิดหนังหอยนาโกนคือมกไปเยอะงะจีเนี่ยกรอเติบเก้เรื่องอ่างแบบนั้นเก้จีเนี่ยเมียนดูชนะเก้จองบ้านเนี่ยเมียนเนี่ยเมียนเนี่ยเก้นาโกนกาเกิดระบอกชงเวียมันเข้าแตงสรองเตน่าไหมชงคลายบอมพอนคลายการหรืออ่างเรื่องวันนับใบหนึ่งปนใต้หนึ่งเป็นนี่คือบานจูบเฮ้ยคือทะเลตะเลอบองใส่ครูนไอ้ตัวตายมาดองหนึ่งเป็นได้กระวันคอมองไม้ไต่ไต่สู้สกตเกสู้นอมเกปนใต้เกมันได้ท่าไอ้หนุ่มเต้เกท่าสกสบายยักกรุบแต่เป็นหนึ่งปนใต้เหมือนนี้ไม้บานลืมมาได้ไม่เกนี่ใหญ่ได้ตัวไม้รนทดจัดคลังนานาโกนจังตาบานเจียมเตอร์บองใส่กวาดดูเชียสกอมสแกงปนตายไม้ก้มบารอมไอ้นะจะปิดไงนี่ต่อเติ้งชมนึ่งจำนายเปตามด้านบองกระวันโปรสันบ้าเมียเนี่ยนาเกทเพื่อบาปก้อนหรือเมียเนี่ยนาเกทเพื่อเรื่องมันหล่อจมูกกวนนุ่งชมนึ่งประดังปุ๋ยจับปุ๋ยเกดักกกเจ้าชีมันคานลอยนาไม้แบบหนึ่งหอยนาโกนโกนเตอตายตามกาเปียบองใส่ดอกโกนบองเป่าหนังนี้เตอตายเจ้าจุยขี้เนี่ยนาโกนบาดไม้เนื้อกันไลน์ทเวอร์การบอรถถาจบไหมนี่กือสบายจัดคลังบอพอดไฮนาบองไฮบองงักก็ปูกายคลังตายมาดองไฮกือโอนโจจันโอนโจจัดแบบนึงบาดโอนบองก็โจจัดแบบนึงได้ประสันบอบองงักโจจัดแบบนึงนุ่งจังจบนี้บองตื่นโรคโอนเตี้ยตึงจำเมื่อสถานการสนาโอนก็ปลุกตายประพนบองในปีนี้กือดูเชี่ยสงสัยบองงักไม่เหมือนดังเต้ปนตายบ้องมันตอนสนญาโนเตนะจำมือเปไปเลียสันโปรสันบ่เมียนเปนุบ้องนั่งตื่นโรคโอนเพลียมจ้าบ้องสำลังบ้องอ่ะเตอตายเฉลียดมารอโอนนะอ้อยตัวแต่บ้านก็โปรแต่โอนนี้จ้องเนื้อจัดบ้องคลังนะโอนสลังบ้องสลังปะได้เก้คือปูกายถนอมปะได้เก้ปูกายยอลจัดคลังนะโอนสลังบ้องอ่ะปะจีมันเข้าปัดแมนบ้องสลังโอนนะก็มันเข้าดูขี้ได้โอนแต่ตรงบ้องโอนพร้อมเพื่อตามบองกรุบยังโอนยลจัดบองโอนเพื่อตามมาไว้เดบองนะจองบ้านแบบนั่งหอยนะตัวบองนี่ลงสลังโอนนะโดจัดเหมือนรุ้งจ้าบองสำลังบองระแทยโอนกระวันกระวันนี่เก้คือจีเลียข้าระบองนุเตนะโอนบ้านเคยกล้าไปไงบนนุไอ้มันนี่เก้บ้านยกไอ้กระซามาอ้อยบองหอยเก้ดาวมันบ้านไปยันกูบ้านดูเลือบ้องบุติเตอร์ดูชนะโอนะก้มโยจะหลอมไอ้นะปัดแมนหอยนาเนี่ยบ้องดูชนะเนี่ยบ้องนะก้มประกันข้างหนึ่งชมไอ้ชมปัจจีรอเจิงดูเลือบ้องรถทาปัดแมนจังปุยเยงนะคือขมีนเอาไว้หนึ่งขณีเตนาเนี่ยบ้องชมมันตอนทาไอ้นุเต้ก็โปรแต่ชมไอ้โยจะบ้านทานนี่คือจะการงี้หอยเวียก็ขมีนเอาไว้จำไรได้ได้เนี่ยตั้งปียะดูเลือขณีปันดังนู้ชมมันประกันข้างเอาไว้นุเต้เนี่ยบองอ่ะปัจจีมีนตึกจัดหล่อประไปคลังนะมันเจ๊คังมันเจ๊เจ้าประกันตะเลยเนี่ยนาเกมันเนี่ยประเดประเดยลไปหายพอลแบบนั้นอ่ะคือกูเอากรุบสลังคลังนะมนุษย์ดูจิกชงคือมีนหายพอลนะปนใต้ประสันบักชงมาเมียนหายพอลจะบ้าล้อนามวยเฮาฮิเฮาก็เมียนเอากาสำรับเนี่ยนาเกมันเนี่ยกายคลุนได้จ้าเนี่ยบองกระวันโอนมาตามบองดอกันหลายการเงียแบบนี้ตาโอนเมียนเอาไว้เมนตีจ้าบองคือโอนนะบ้านเพื่อบังไอมาไอบองนั่งนะดอยซาแต่หยกมันนี่โอนเคยแท้
បងចាញ់ទៅជួបលៀងអស់កម្លាំងខ្លាំងពេកដូច្នេះហើយបានជាអូនធ្វើបង្អែមដោយផ្ទាល់និងយកមកឲ្យបងដើម្បីឲ្យបងញ៉ាំនិងមានកម្លាំងធ្វើការឡើងវិញណាបងស្អីគេហ្នឹងបងរដ្ឋាទៅជួបលៀងអឺនេះក្រែងជួបមិញនេះបងរដ្ឋាមកកេងជាមួយនឹងខ្ញុំតាមិនបានជាប្រពន្ធគាត់ថាគាត់ដាស់ទៅជួបលៀងទៅវិញបែបហ្នឹងពិបាកដល់អូនណាស់ពេកហើយអូនត្រូវយកមកឲ្យបងណាស់ដល់កន្លែងទីនបែបហ្នឹងគឺអូនណាស់ពិបាកណាមិនពិបាកទេណាបងដើម្បីប្តីគឺអូនណាស់អាចធ្វើបានគ្រប់យ៉ាងអញ្ចឹងបងណាស់សម្រាប់បន្តិចទៅញ៉ាំបង្អែមសិនមកចាំអូនណាស់ជាអ្នកបញ្ចុងអោអឺបានបែបហ្នឹងក៏បានដែរលោកប្រធានអញ្ចឹងខ្ញុំសូមទៅធ្វើការនៅកន្លែងរបស់ខ្ញុំសិនហើយណាប្រសិនបើមានចម្ងល់អ្វីទៀតនោះចាំខ្ញុំមកសួរលោកប្រធានបាទនាងទៅចុះស្រីម្នាក់ហ្នឹងឯងដែរជាសហាយរបស់ប្តីរបស់ខ្ញុំនោះឈប់សិនអឺអ្នកបងអ្នកបងណាមានការអ្វីមែនទេហេតុអ្វីបានជាអ្នកបងមកតាមខ្ញុំបែបហ្នឹងចុះនាងថានាងទៅកន្លែងធ្វើការមែនទេមិនក៏ពេលនេះនាងដើរចេញមកក្រៅបែបហ្នឹងតានាងណាទៅណាទៅគឺខ្ញុំប្រញាប់ទៅផ្ទះជាបន្ទាន់នឹងណាអ្នកបងម្លោះហើយបានជាខ្ញុំចេញមកតែម្ដងទៅមិនក៏នាងមិនឲ្យបងរដ្ឋាជួននាងទៅផ្ទះបើនាងណាប្រញាប់ទៅផ្ទះជាបន្ទាន់បែបហ្នឹងនោះគឺចាអ្នកបងគឺខ្ញុំមិនចង់រំខានគាត់ម្លោះហើយបានជាខ្ញុំខ្ជិលឲ្យគាត់ណាជូនទៅម្ដងនឹងខ្ជិលរំខានព្រោះចាស់កាលពីមុននោះនាងធ្លាប់ឲ្យបងរដ្ឋាជូននាងណាទៅផ្ទះអញ្ចឹងមែនទេចាអ្នកបងគឺខ្ញុំមិនលាក់បាំងអ្វីនោះទេគឺខ្ញុំធ្លាប់ឲ្យបងរដ្ឋាជូនខ្ញុំទៅផ្ទះគឺជូនទៅញឹកញាប់ទៀតណាអ្នកបងនាងភ្ញាក់ផ្អើលដែរទេបើខ្ញុំដឹងថានាងកំពុងតែតាក់តងជាមួយនឹងប្តីរបស់ខ្ញុំនោះអឺណែខ្ញុំមិនមែនមិនមែនមានន័យថាខ្ញុំមិនដឹងរឿងអ្វីនោះទេគឺខ្ញុំអះដឹងរឿងគ្រប់យ៉ាងរវាងនាងនិងប្តីរបស់ខ្ញុំប៉ុន្តែខ្ញុំអះមិនត្រូវការការហែកហួរគ្នាឬមួយក៏ទាស់តែងគ្នាអ្វីនោះទេខ្ញុំត្រូវការដោះស្រាយគ្នាដោយភាពស្ងប់ស្ងាត់តែប៉ុណ្ណោះដោះស្រាយដោយភាពស្ងប់ស្ងាត់បានយ៉ាងម៉េចទៅបើខ្ញុំមិនបានតាក់ទងជាមួយនឹងប្តីរបស់បងផងនឹងតើដោះស្រាយបានយ៉ាងម៉េចទៅមិនបានតាក់ទងប៉ុន្តែយប់មិញនេះប្តីរបស់បងគឺទៅរកនាងបែបហ្នឹងតើយ៉ាងម៉េចវិញទៅអឺគឺអត់ទេណាអត់ទេនេះអ្នកបងយកច្រឡំហើយអ្នកបងប្រកាសជាយកច្រឡំរឿងអ្វីមួយហើយខ្ញុំមិនបានឲ្យបងរដ្ឋាមករកខ្ញុំនោះទេណាខ្ញុំគិតថាអ្នកបងយកច្រឡំហើយខ្ញុំគឺជាមនុស្សម៉ឹងម៉ាត់ខ្លាំងណាស់ថាខ្ញុំយកច្រឡំនោះវាដូចជាមិនសមនោះទេប៉ុន្តែមិនអីទេចំពោះរឿងនេះថាខ្ញុំយកច្រឡំក៏អាចថាបានដែរប៉ុន្តែនាងត្រូវចាំតាក់តងប្តីរបស់គេគឺបាបកម្មខ្លាំងណាស់ថែមទាំងឡើងដើមរកាដៃថែមទៀតផងឬមួយក៏នាងអាចសប្បាយចិត្តនៅពេលដែលគេនិយាយថាស្រីយកប្តីគេនោះបើនាងគិតថាពាក្យដែលថាស្រីយកប្តីគេនេះនាងស្ដាប់ទៅនាងសប្បាយចិត្តនោះនាងបន្តទៀតចាស់តែប្រសិនបើមានរឿងអ្វីកើតឡើងចំពោះនាងនោះនាងក៏ត្រូវតែហ៊ានទទួលយកវាដែរអឺហើយនេះហេតុអ្វីបានជាគាត់ដឹងហេតុអ្វីបានជាគាត់ដឹងថាខ្ញុំតាក់ទងជាមួយនឹងប្តីរបស់គាត់ទៅវិញបងរដ្ឋាធ្លាប់និយាយថាប្រពន្ធរបស់គាត់គឺស្លេស្លើគឺមិនដឹងខ្ចល់អ្វីនោះទេប៉ុន្តែបែរជាពេលនេះនាងដឹងគ្រប់យ៉ាងទៅវិញថែមទាំងមកគម្រាមខ្ញុំថែមទៀតផងនាងប្រពន្ធដឹងត្រឹមពាក្យសម្ដីគម្រាមខ្ញុំប៉ុណ្ណឹងនោះគិតថាខ្ញុំខ្លាចអញ្ចឹងមែនទេមនុស្សដូចជាខ្ញុំនេះបើតាំងចិត្តថានឹងយកប្តីគេហើយគឺខ្ញុំត្រូវតែយកឲ្យបានគ្រប់យ៉ាងគ្មានថ្ងៃដែលខ្ញុំចុះចាញ់នោះទេក្រវ៉ាន់បើប្តីឯងណាលួចមានស្រីបែបនឹងពិតមែននោះគ្នាលើកទឹកចិត្តឲ្យឯងកុំបាក់ទឹកចិត្តឲ្យសោះណាឯងណាត្រូវតែតតាំងជាមួយនឹងបញ្ហាដែលបានកើតឡើងជាពិសេសនោះកុំរោគរឿងតែម្ខាង
ត្រូវតែរោគរឿងប្តីរបស់ឯងផងប៉ុន្តែបើមីស្រីដែលយកប្តីគេនោះណាវាខ្លាំងដៃដែរឯងណាគួរតែប្រដៅនាងណាខ្លះទៅត្រូវដាក់ផាច់ផាច់ណាដាក់ទៅនៅពេលនេះគ្នាមិនទាន់ច្បាស់ 100% នោះទេថាប្តីរបស់គ្នាលួចមានស្រីពិតមែនឬមួយក៏អត់ប៉ុន្តែគឺវាស្ថិតនៅក្រោមការសង្ស័យតែប៉ុណ្ណោះគឺគ្នាសង្ស័យថាប្តីរបស់គ្នាគឺលួចមានស្រីសង្ស័យនឹងឯងណាត្រូវតែតាមដាននៅពេលខ្លះការសង្ស័យរបស់យើងវាគឺជារឿងដែលការពិតណាក៏អាចថាបានដែរបើតាមគ្នាគិនអាចជាការពិតច្រើនជាងតាំងពីគ្នាមានទំនន់មកប្តីរបស់គ្នាចាប់ផ្ដើមប្រែប្រួលគាត់ចេញពីធ្វើការយូរនឹងមកដល់ផ្ទះគាត់ដើរលេងដាច់យប់ចំណែកឯលុយចំណាយប្រចាំខែក៏ត្រូវចំណាយច្រើនទៀតនៅមានចំណុចជាច្រើនទៀតដែលគ្នាគិតថាប្តីរបស់គ្នាគឺលួចមានស្រីហើយមនុស្សប្រុសមួយចំនួនណាគិតទៅអញ្ចឹងមែននោះថៃថៃបានប្រែចិននិយាយទៅឲ្យតែប្រពន្ធណាមានទំនន់មនុស្សប្រុសមួយចំនួនដឹងតែលួចមានស្រីតែម្ដងមិនយល់ពីចិត្តប្រពន្ធណាតើតែសោះហើយមិនយល់ថានៅពេលដែលប្រពន្ធណាកំពុងតែមានទំនន់បែបហ្នឹងប្រពន្ធត្រូវការប្តីនៅក្បែរត្រូវការកម្លាំងចិនត្រូវការការមើលថែពីប្តីហើយគេមិនយល់បែរជាគេលួចទៅមានស្រីទៅវិញអញ្ចឹងបានគ្នាឲ្យឯងណាត្រូវតែរឹងមាំរឹងមាំណាស់រឹងមាំឯងកុំគិតច្រើនជួបបញ្ហាឯងណាត្រូវតែដោះស្រាយកុំគិតវេះឲ្យសោះកុំចោះចាញ់នឹងបញ្ហាឲ្យសោះណាក្រវ៉ាន់គ្នាមិនចោះចាញ់នោះទេគ្នាត្រូវតែតស៊ូដល់ទីបញ្ចប់ឯងក៏ដឹងថាយើងគឺជាមនុស្សស្លូតដល់កម្រិតណានោះយើងមិនចេះទៅឆ្លុះទាស់តែងជាមួយនឹងអ្នកណាគេនោះទេប៉ុន្តែការអត់ធ្មត់គឺមានដែនកំណត់អើគឺត្រឹមត្រូវនឹងហើយណាការអត់ធ្មត់គឺមានដែនកំណត់អ្នកណាគេធ្វើអាក្រក់ដាក់ឯងគួរតែប្រលះផាំងផាំងដាក់គេទៅវិញទៅកុំខ្លាចគេអសោះណាស់នាងក្រវ៉ាន់គ្នាមិនខ្លាចនោះទេអញ្ចឹងគ្នាគិតថារកទៅផ្ទះសិនហើយអើឯងទៅចោះបន្តិចទៀតទៅគ្នាទៅតាមក្រោយហើយគិតទៅនោះជីវិតក្រវ៉ាន់មិនខុសពីខ្ញុំប៉ុន្មាននោះទេត្រូវប្តីក្បត់ដូចគ្នាប៉ុន្តែខ្ញុំអះរឹងមាំតស៊ូដល់ទីបញ្ចប់ទីបញ្ចប់របស់ខ្ញុំក៏ត្រូវបានទទួលបានផលល្អហើយក្រវ៉ាន់សង្ឃឹមថាឯងនឹងដោះស្រាយបញ្ហានៅក្នុងគ្រួសាររបស់ឯងបានដោយជោគជ័យផងទៅចោះមនុស្សស្រីយើងគឺមិនអាចទន់ជ្រាយបាននោះទេយើងត្រូវតែស៊ូស៊ូអេផ្ទះនេះហេតុអ្វីបានជាស្ងាត់អីបែបនេះមិនមានមនុស្សនៅសោះអញ្ចឹងបងស្រីខទៅក៏មិនលឹងឆាតទៅក៏មិនតបទៀនម្ចាស់ផ្ទះនេះលោកអាមរោសអីហ្នឹងកុំចូលណាកុំចូលកុំចូលមកឯសោះនៅក្នុងឯងអ្នកនាងគឺជាអ្នកបម្រើនៅក្នុងផ្ទះនេះមែនទេណៃនេះលោកអាមើងាយខ្ញុំមែនទេអមើងាយបានយ៉ាងម៉េចទៅខ្ញុំគ្រាន់តែសួរថាអ្នកនាងគឺជាអ្នកបម្រើនៅក្នុងផ្ទះនេះមែនទេបែបហ្នឹងឬគេហៅថាមើងាយនោះរុចចាស់លងហេលោកមើលមករូបរាងខ្ញុំនេះស័កសមជាអ្នកបម្រើនៅទីនេះខ្លាំងណាស់មែនទេបានគឺស័កសមអ្នកនាងស័កសមជាអ្នកបម្រើនៅទីនេះច្បាស់ខ្លាំងណាស់អើអីអាមនុស្សឈ្គន់កុំបាច់បោនៅពេលនេះបងក្រវ៉ាន់គាត់នៅឯណាគាត់នៅផ្ទះដែរអត់គឺខ្ញុំមកលេងគាត់គេមិននៅទេគាត់មិននៅតើគាត់ទៅណាបាត់ហើយខ្ញុំមិនដឹងមិនដឹងបានយ៉ាងម៉េចទៅក្រៃអ្នកនាងគឺជាអ្នកបម្រើនៅទីនេះមែនទេដូច្នេះអ្នកនាងគួរតែដឹងថាបងក្រវ៉ាន់គាត់ទៅណាមកណានោះអើយណៃនេះមួយម៉ាត់អ្នកបម្រើពីរម៉ាត់អ្នកបម្រើនេះលោកអាចង់យ៉ាងម៉េចហ្នឹងអាក្រៃអ្នកនាងគឺជាអ្នកបម្រើនៅទីនេះមែនទេដូច្នេះខ្ញុំហៅបែបនេះវាមិនទាស់ខុសអ្វីនោះទេមិនថាអញ្ចឹងអីប៉ុន្តែខ្ញុំអាចមិនចូលចិនហើយតបែមែននៅពេលនេះបងស្រីរបស់ខ្ញុំគាត់នៅឯណាគេចេញទៅក្រៅបាត់ហើយទៅយកបង្អែមមកឲ្យប្តីរបស់គេបាត់ហើយស្អីគេនឹងបងស្រីរបស់ខ្ញុំមកកំពុងតែមានផ្ទៃពោះនេះលេងប្រាគាត់ឲ្យយកបង្អែមមកទៅឲ្យប្តីនៅដល់កន្លែងការងារទៀតមែនទេគ្មានអ្នកណាគេប្រាទេគឺគេចង់ទៅដល់ខ្លួនឯងទឹកមុខអ្នកនាងនឹងពាកសម្ដីនិយាយចេញមកមនុស្សអាក្រក់ចំទួតែម្ដងហើយណៃអាមនុស្សឈួនអាមនុស្សរោគចិនហើយហើយចង្រៃយកអើយនេះមកដៀខ្ញុំមកស្រស់ស្រស់តែម្ដងហើយហើយមួម៉ៅណៃ
นี้ไปหยุมดวงจันทร์นี่โอนเมียนกระไดสอกคลังนะแม่เต้จ้าบองคือโอนนะเมียนกระไดสอกคลังนะเมียนกระไดสอกเนื้อเปได้บานเนื้อจัดบองสลังบองก็โปรแต่บองอ่ะตายตายเฉลี่ยมารอโอนนะกรุเปรู้จ้าบองบานปรับหอยตาท่าบองสลังโอนดำใบมนุษย์ได้บองสลังยังหน้าก็บองอ่ะไอ้เถื่อบานได้ปัดรือมวยก็อัดนั่งบ้านคือจิกาปินคือบองสลังโอนบ้าบองสลังโอนะสมอกปัดเมนุบองติงตุรซ้ำอาดอปมวยยะเติบตายหนึ่งใจอ้อยโอนมองแบบนั่งเติบบันเจตแทบองสลังโอนะดอยสมอกตรองเน่ตุรซ้ำปะเติบตายใจย่อไอเกออาดอปมวยนู้สะอาดเน่เน่นานาบองสำลังตรมตายมาปอนเจียงเต้บองอติงอ้อยโอนะมวยตึ้งคือแน่เฮ้ยมันไอเต้เพราะให้จีเกมันสลังเยิงเต้มาเตินุ้งบ้าเกสลังเยิงอ่ะปัดแม่นุ้งเกติงอาดอประมวยยะเอาเยิงอ่ะบัดแต่ห้อยเนี่ยนะเกท่าบองมันสลังโอนุ้งมันไอเต้จำบองอ่ะติงอ้อยติเจ้านะบองไอนี้กูเอาสลังยักคลังมาพอดห้อยโอนสลังบองสลังบองคลังแน่